ចូលលក្ខណៈហ្នឹងណាមិនលុំលុំទេណាបោកតែបងបោកតែអូនមុនហ្នឹងអាប្អូនបោកឥឡូវអាបងបោកទៀតអ៊ុំដាំមកគឺខឹងទៅទឹកកកញ៉ាំទឹកកកញ៉ាំមកខាងក្នុងញ៉ាំមកខាងក្រៅញ៉ាំក្រៅអ្ហ៎អ៊ំសុខចិត្តឲ្យក្មួយញ៉ាំមុនអ៊ំណាចាំសល់បងអ៊ំញ៉ាំដល់ពេលមានញ៉ាំឲ្យអ៊ំញ៉ាំវិញហ៎ពេលណាមានអីញ៉ាំឲ្យអ៊ំញ៉ាំវិញហ៎ញ៉ាំអើមែនតែនលេងមែនតែនហេឲ្យញ៉ាំមែនឲ្យញ៉ាំលេងអញញ៉ាំលេងអឺវាមិនដែរអ៊ំខំមានអីឲ្យញ៉ាំដល់ពេលក្មួយវិញឲ្យអ៊ំញ៉ាំតែលេងមួយឯងក៏ចាក់បានម៉េចក្មួយញ៉ាំបកញ៉ាំទឹកកកពូហេឡូជាម៉ៃអង្គីអង្គីលោកមកសិនញ៉ាំទៅអង្គីញ៉ាំកកឈុំទីទីអង្គីញ៉ាំហើយចាំអូញ៉ាំឲ្យមាត់ហ្នឹងទៅសុំមកទិញហ្នឹងកូនតាចូលមកតែញ៉ាំណាចូលមកតែចង់បោះហ៎ចង់បោះគេណាមិនគេមិនគំនិតចង់បោះណាគេក៏ចង់បោះថ្មីអូនទៅសុំមកណាដួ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 ដល់លំទូរស័ព្ទអ៊ំឡើយអញ្ញាយយ៉ាងដល់ហ៎តាំងដែរមកជិះគំជិះបាយញ៉ាំតបបានហ៎អត់ទេខ្ញុំហ៎ខ្លាច់ជិះម៉ៃខ្លាច់ប៉ាពីម៉ៃអីចាគេទិញជឿតាមមកនៅទិញហើយចាគេដាក់សារនឹងទៀតហ៎ដាក់អត់ទៀនអត់ទៀនអត់មិនចេះរៀងសារណាស់ហ្នឹងអញ្ញាមកណាបណ្ដាទៅតុបតាអត់ទេមានក្រដាស់5 50,000អូយ៉ាអូញ៉ាំទឹកកអេទឹកតុបទឹកហើយសារហ្នឹងហើយឃើញរដងមកទុកទូរស័ព្ទចោលរហូត